អានេះបាថ្ងៃនេះដែរយើងមានផ្លែប៉ម3បាទផ្លែប៉ម3ហើយចែកម្នាក់មួយមួយយកញ៉ាំអត់តើញ៉ាំអត់ញ៉ាំមួយផ្លែប៉ម3នេះយើងមួយទៀតអីយើងមួយទៀតតែមួយណាអហ៎ចុយលសាមួយខាមួយកាត់ញ៉ាំអត់ញ៉ាំអស់ញ៉ាំសូនយ៉ាយីយ៉ាងមកផាឈើជើងអអអអបែមញ៉ាំយ៉ាមិនធ្មេញខាំគប់អលីមិញញ៉ាំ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 អមិនធ្មេញខាំគេពេញវាក់ខាំកាន់ភៀនមកគេមិនធ្មេញខាំគេខាំគ្រប់គ្រប់គ្រប់ដល់យ៉ាអីចូលញ៉ាំឆ្ងាញ់ណាវ៉ាផៃឈើញ៉ាំទៅអូវិញខាំមើលខាំមើលអមិនវិញខាំអូខាំទៅមកអូលេឡាអូខាំមើលហាមិនខាំមកខាំមានខាំនឹងហ៊ានអីមកអីសង្គមឆ្ងាយដែរអឺអពញ៉ាញ៉ាំអូចាំខ្ញុំហ៊ានទេណាចុយយ៉ាញ៉ាំឆ្ងាញ់ណាបញ្ញាអីអាមិនបត់ហឹមសញ្ញាអីមិនមួយអូឡោហ៎យីចាំពីអ្នកនេះអូឡាយលេងទៅសាប់ណាបើមិនញ៉ាំដិតឡងនេះបើចាំនេះមកមកណាចាញ់អូនហ្នឹងអូនញ៉ាំមកចុយយ៉ាហើយញ៉ាំមកមកវ៉ាវបាយមែនបើចូលយ៉ាតែមិនយ៉ាចាប់ញ៉ាំតែមួយបដាអញ្ចឹងតែមិនឈប់ញ៉ាំយ៉ាចូលយ៉ាអាមែនបើអាសាមិនបានញ៉ាំទេម៉ានអាចណាំទៀតបានអរគុណច្រើន